ថាគិតឃើញហ្នឹងណែអ្នកស្រែអ្នកស្រែអូនេះក៏ចុះពីងើបពីដេកមកក៏មកលុបមុខខ្ពុលមាត់ហ្នឹង4 5ត្រីកែបនេះនេះក៏មកខ្ពុលមាត់នេះអូបងប្អូនដល់នេះអូនេះអមើលនេះនេះថានេះវាខុសពីប្រើសរបស់ទ្រូរបស់លបយើងប្រើសទ្រូលបយើងវារឹងណាអានេះគេចង់ខ្សែមយោមយោលនឹងត្រីងាយស្រួលក្នុងការចូលប៉ុន្តែពិបាកក្នុងការចេញបងប្អូននេះខ្ចា ខ្ចាត្រីទឹកតែវាខ្ចាពណ៌ហ្នឹងវិញ ខ្ចាធំណាស់បងប្អូនអើយបាទខ្ចាហ្នឹងគឺបងថ្លៃរបស់ឆ្លាំងបងប្អូនទាំងអស់គ្នាមុននឹងយើងទៅលើកឡបខ្ញុំសូមណែនាំបងប្អូនជាពិសេសគឺបងប្អូនដែលមានជំងឺទឹកនោមផ្អែមនិងបងប្អូនដែលកំពុងតែលើសជាតិស្ករនៅក្នុងឈាមបងប្អូននេះគឺជាស្ករ stevia ស្ករ stevia នេះគឺល្អមែនទែនបាទដូចដូចថាដូចកំណប់ចឹងសម្រាប់បងប្អូនដែលចូលចិត្តញ៉ាំផ្អែមហើយកំពុងតែមានជំងឺទឹកនោមផ្អែមប៉ុន្តែចិត្តតែចង់ហូបផ្អែមស្ករ stevia នេះមានរសជាតិផ្អែមលើសស្ករយើងធម្មតាក៏ប៉ុន្តែមិនប៉ះពាល់ដល់បងប្អូនដែលមានជំងឺទឹកនោមផ្អែមទេបាទគឺល្អប្រើមែនទែនសម្រាប់បងប្អូនដែលមិនទាន់មានជំងឺទឹកនោមផ្អែមក៏បងប្អូនគួរតែការពារគួរតែប្រយ័ត្នក្នុងការហូបផ្អែមអាចនឹងហានិភ័យដែលធ្វើឲ្យយើងកើតជំងឺទឹកនោមផ្អែមបងប្អូនអរគ្នាខ្ញុំទៅលើកទី1ដែរដែលបានឃើញអឺអឺឧបករណ៍នេសាទនេះខ្ញុំអត់ដឹងថាឈ្មោះអីទេហើយឥឡូវសួរអ្នកភូមិនេះគេថាប៉ោងប៉ោងនេះដូចតែនេះយើងដែរបងប្អូននេះដូចទ្រូដូចប្រេះដែរនេះប៉ុន្តែអានេះគេដាក់គេដាក់បញ្ឈរដាក់បញ្ឈរត្រីចូលតាមនេះនេះ close up នេះត្រីចូលតាមហ្នឹងទៅហើយអូអានេះគេមានការ៉បលើមានទេមានទេ មានមកមាន មានការ៉បដូចទ្រូដូចលបដែរហ្នឹង អេគេដាក់គេសុទ្ធតែជីដាក់គេ អូបងប្អូនដល់នេះអូនអមើលនេះគេថានេះវាខុសពីប្រើសរបស់ទ្រូរបស់លបយើងប្រើសទ្រូលបយើងវារឹងណាអានេះគេចង់ខ្សែមយោមយោនឹងត្រីងាយស្រួលក្នុងការចូលប៉ុន្តែពិបាកក្នុងការចេញបាទឥឡូវបានជួបហើយបាទឧបករណ៍ថ្មីដែលខ្ញុំមិនដែលជួបក្នុងនាមជាកូនអ្នកស្រែដែរគឺឧបករណ៍ប៉ោងបងប្អូនតោះទៅលើកលបជាមួយខ្ញុំបងប្អូនទាំងអស់គ្នាបងប្អូនមើលបាទប្លង់នេះគឺថាគឺទំនងសបោត្រីខ្លាំងមែនទែនបងប្អូនទាំងគ្នា អូ ឃើញកែបគេថាទៀតឃើញហ្នឹងគេថាទៀតឃើញហ្នឹងថាទៀតឃើញហ្នឹង ណែអ្នកស្រែអ្នកស្រែអ្នកស្រែអញ្ចឹងឃើញស្គាល់អង្កែបច្បាស់ណាស់គេស្មាគេអត់ឃើញហ្នឹង គេគេខំពូន ពីរដងណា ណែ អត់ដឹងថាឃើញនៅលើតែបើឯងមើលឃើញ អាគេអ្នកស្រែអ្នករកអង្កែបក្រាំងអង្កែបអីហ៎ អូឃើញប៉ុណ្ណឹងយកគោកមុំអ្នកភូមិតបប្រយ័ត្នប្រយែង កែបតលេជាអីនេះរឿងស្លេកស្លេកសសក៏ចុះពីងើបពីដេកមកក៏មកលុបមុខខ្ពុលមាត់ហ្នឹង4 5ត្រីអង្កែបនេះក៏មកខ្ពុលមាត់នេះហើយក៏ប៉ុណ្្នឹងខ្ញុំយកខ្ញុំយកនេះខ្ញុំយកខ្ញុំយកនេះនេះយកនេះតើ បាយលែខ្ញុំចាប់ អឺចាប់យកវិញបាទស្មាត់ចូលបាទស្មាត់ថាលើកលោបឥឡូវលោបវាអត់ព្រមមកចុះបដ ாய் បាទស្មាត់បាទនេះសើប្រពន្ធកូនពងដេកចេញពីផ្ទះសារតនេះមករកតត្រីបាទអត់គិតទេគិតទេគិតទេពីពាក់មេជិះមក6ម៉ោងបាទមកស៊ូយត្រីឆ្លាំងនេះមកលឹបលឹបបងណាទៅរលើកលោបណាមានអ្នកណាអ្នកណាគេថាចិញ្ចឹមត្រីចិញ្ចឹមអ្នកណាគេថាត្រីទិញដាក់ប្តឹងទៅបដ ாய் ប្តឹងលោបលោបលោបអាយ៉ាអូធំលោបធំមិនត្រីធំទេដឹងត្រីបានអត់ មើលតម្រងនោះបានទេបងកូនត្រីអឺនេះ អូធំហ៎ 7ទុំ7ទុំ7ទុំ អូលោកគឺធំធំបងប្អូនអើយបាទ យប់នេះអត់តៃទៅយកណៃហ្នឹងខ្នាតហើយដូចមើល អឺ អូចាំពេលល្អណាស់បើទៀតស្រកអស់ហើយអំបិលអំបិល អំបិលអំបិលអូខ្ចាមើលអូយអូខ្ចាធំបងប្អូនគ្នាអូយខ្ញុំមិនដែលឃើញផ្ទាល់ទេអាខ្ចាហ្នឹងជប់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 អូធំហ៎បងប្អូននេះខ្ចា ខ្ចាត្រីទឹកតែវាខ្ចាពណ៌ហ្នឹងវិញ ខ្ចាធំណាស់បងប្អូនអើយបាទខ្ចាហ្នឹងគឺបងថ្លៃរបស់ឆ្លាំងធំនេះបងអូអានេះគេដាក់អញ្ចឹងណាអានេះហើយហើយលោបហ៎ លបជា លោបត្រចៀកបងណា ជានេះបង អូបងនេះហើយលោបត្រចៀកនេះនោះមកត្រីខ្ចាតំណងណាស់បងប្អូនអើយ តនេះអាំងបង អាំង ផ្អែម ពីណាគេថាខ្ញុំយកត្រីចិញ្ចឹមមកចាប់ស្ទូចឬក៏ដាក់លោបខ្ញុំប្តឹងទាំងអស់និយាយមែនណាជិះមក6ម៉ោងពីពីពេញមកដល់ស្ទឹងត្រែងមកស្ទូចត្រីចិញ្ចឹមមិនកើតខ្ញុំប្តឹងត្រីខ្ចាតលេមិញហ្នឹងគឺថាខ្ញុំយកមកធ្វើបាទជាមួយនឹងស៊ុបស៊ីឈួនបាទមកសាក់ស៊ុបស៊ីឈួនជាមួយនឹងត្រីខ្ចាម្ដងមើលបាទហើយខ្ញុំប្រើជាមួយនឹងស្ករ stevia បាទក្នុងការធ្វើម្ហូបខ្ញុំចូលចិត្តផ្អែមដែរអញ្ចឹងយើងតមស្ករធម្មតាខ្លាចកើតជំងឺទឹកនោមផ្អែមគឺយើងអាចប្រើបានជាមួយនឹងស្ករ stevia បាទចូលចិត្តផ្អែមប៉ុន្តែយើងអាចការពារជំងឺទឹកនោមផ្អែមបាន ស្ករ Stevia បាទត្រូវការតំណាងចែកចាយទូទាំងប្រទេសបាទទាំងខេត្តទាំងក្រុងបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទ066